ដើម្បីអបអរនៅនគរសង្ក្រាន្តឆ្នាំថ្មីក្រុមហ៊ុន Jasmine promotion ពិសេសខ្លាំងតែម្ដងបងអត់ធ្លាប់មានទេចា promotion នេះពិសេសខ្លាំងទៅលើប្រភេទគ្រែ brand Jasmine បងឃើញហើយចាសម្រាប់កម្ពស់គឺខ្ពស់ខ្លាំងតែម្ដងបងចាអញ្ចឹងសម្រាប់គ្រែ brand Jasmine បញ្ចុះតម្លៃ50%ហើយនៅសល់ត្រឹមតែសល់ត្រឹមតែ229ដុល្លារតែប៉ុណ្ណោះបងនឹងទទួលបានរហូតដល់18មុខភ្លាមភ្លាមៗតែម្ដងបងណាស្ដាប់អត់ច្រឡំទេ promotion ពិសេសអត់មានទេអត់ដែលមានទេ ត្រឹមតែ229ដុល្លារបងទទួលបានរហូតដល់18មុខភ្លាមភ្លាមៗហើយជាប្រភេទចា Jasmine តែម្ដងបងសុទ្ធតែជាអីវ៉ាន់របស់ក្រុមហ៊ុន Jasmine បងសម្លាញ់ចិត្តបងអាចមើលបាននេះសម្រាប់គ្រែបងណាសម្រាប់គ្រែនេះទំហំ1ម៉ែត្រ8គុណនឹង2ម៉ែត្រ brand Jasmine បងនេះចាសម្រាប់បងបងទិញគ្រែបងត្រូវចំណាំបងចាសម្រាប់គ្រែនេះគឺ brand Jasmine បងណា Jasmine ដាំជាប់នឹងក្បាលគ្រែអញ្ចឹងតែម្ដងបងសម្លាញ់ចិត្តឃើញទេចាទៅជាមួយនឹងគ្រែ brand Jasmine ទំហំ king size 1ម៉ែត្រ8គុណនឹង2ម៉ែត្រ1ចាបងធ្វើការសៀមួយខ្ញុំថែមទៅជាមួយប្រភេទពូកសុខភាពកម្រាស់ពីរទឹកបងក្រាស់ខ្លាំងក្រាស់ខ្មឹកតែម្ដងជាទូទៅបងសម្រាប់បងទិញតាពូកក៏ខ្ញុំលក់100ដុល្លារជាងដែរមែនទេថ្ងៃនេះអត់លក់អីបងណាសម្រាប់ពូកនេះថ្ងៃនេះក៏អត់លក់សម្រាប់កម្រាលថ្ងៃនេះក៏អត់លក់ខ្នាយកាយក៏អត់លក់ខ្នាយអោបក៏អត់លក់តែឲ្យ free បងយកអត់ចាឲ្យ free ហ្មងចាសម្រាប់បងរចនាសម្រាប់ខែហ្នឹងមានទំហំប៉ុន្មានខ្លះបងសម្រាប់ខែមានទំហំ1ម៉ែត្រ2 2ម៉ែត្រ1ម៉ែត្រ4 2ម៉ែត្រ1ម៉ែត្រ6 2ម៉ែត្រនិងខ្នាត1ម៉ែត្រ8គុណនឹង2ម៉ែត្របងសម្លាញ់ចិត្តហើយមួយវិញទៀតបងសម្រាប់គ្រែគឺយើងមានច្រើនពណ៌ច្រើនជម្រើសជូនបងធ្វើការជ្រើសរើសតែម្ដងសំបីតែកម្រាលពូកដែលខ្ញុំថាខ្ញុំថែមឲ្យបងហ្នឹងណាខ្ញុំឲ្យបង free ហ្នឹងក៏បងរើសពណ៌បានតែម្ដងបងសម្លាញ់ចិត្តហើយបងអាចមើលបានចាសម្រាប់ប្រភេទស្បែកបងចាស្បែកគឺជាប្រភេទស្បែកលេខ1ស្បែកណាប៉ាដែលដូចទៅនឹងស្បែកស៊ីន99%តែម្ដងបងសម្លាញ់ចិត្តហើយសម្រាប់ប៉ុងបងណាចាសម្រាប់ខែនេះខាងក្នុងគឺប៉ុងវាហាប់ណែនល្អតែម្ដងបងធន់អញ្ចឹងតែម្ដងបងចាហ៊ានគូសបង្ហាញជូនបងបងឃើញទេចាប៉ុងល្អតែម្ដងបងពេលបងផ្អែកទៅគឺអត់មានឈឺកឬក៏ប៉ះនៅសាច់ក្បាលយើងឈឺអីទេបងសម្រាប់ប៉ុងគឺជាប្រភេទប៉ុងល្អប៉ុងលេខ1តែម្ដងបងសម្លាញ់ចិត្តចាហើយសម្រាប់ធ្នេបងសម្លាញ់ចិត្តណាសម្រាប់ធ្នេគឺជាប្រភេទធ្នេដេដោយម៉ាស៊ីនស្វ័យប្រវត្តិចេញមកស្តង់ដាតែម្ដងសំបីតែធ្នេរបស់ក្រែក៏យើងធ្វើការសម្រិតសម្រាំងធ្វើការរចនាឡើងស្អាតចាលក្ខណៈធ្នេដេបងសម្លាញ់ចិត្តចាហើយសម្រាប់ឈើគឺជាប្រភេទឈើត្រង់ឈើលេខ1ឈើមួយសាច់តែម្ដងមិនមែនជាប្រភេទឈើកាត់តហើយសម្រាប់ខ្ញុំសូមបញ្ជាក់មួយទៀតបងសម្រាប់បងទិញគ្រែបងកុំភ្លេចសួរគេមាន brand Jasmine អត់ហើយសម្រាប់ស្បែកគ្រែសាច់គ្រែហ្នឹងធ្វើពីឈើកម្រាស់ម៉ាលីសម្រាប់ក្រុមហ៊ុន Jasmine បងសម្លាញ់ចិត្តឈើយកមកធ្វើគ្រែកម្រាស់ខ្លះក្រាស់ខ្លាំងគុណនឹង2ដងហ៎បងរហូតទៅដល់8លីអត់មានកន្លែងណាមានទេមានតែនៅក្រុមហ៊ុន Jasmine អញ្ចឹងថ្ងៃនេះបងចំណាយលុយមួយខ្ញុំបងសម្លាញ់ចិត្តចំណាយលុយត្រឹមតែ229ដុល្លារបងទទួលបានឈុត Jasmine គ្រែ brand Jasmine ពូកក៏សុខភាព brand Loma កម្រាស់ពីទឹករបស់ក្រុមហ៊ុន Jasmine កម្រាលពុកមួយឈុតធំតែទៅសិតតែជា brand Jasmine ខ្នាយកាយ2ខ្នាយអោប2បងសម្លាញ់ចិត្ត free សេវាដឹកអអត់តអស់ឲ្យបង ទៅជាមួយកម្រាល Jasmine រហូតទៅដល់2ឈុតឈុតធំមួយឈុតតូចមួយបង18មុខបងទទួលបានស្រោមខ្នាយកាយ4ស្រោមខ្នាយអោប4កម្រាលពុក1ហួយធំ1ខ្នាយកាយ2ខ្នាយអោប2ពូកសុខភាព2ទឹកនេះទៅមកស្លឹកទៀតចាមានបានសងសណាងបងសម្លាញ់ចិត្តដែលយើងធ្វើការចាប់រង្វាន់បងសម្លាញ់ចិត្តណាចា2ខែគឺយើងចាប់ម្ដងម្ដងម៉ូតូរហូតទៅដល់4គ្រឿងមួយឆ្នាំរហូតទៅដល់24គ្រឿងបងហើយសម្រាប់ដូចខ្ញុំបញ្ជាក់អញ្ចឹងសម្រាប់ខែយើងមានច្រើនពណ៌បងខែបងស្រឡាញ់ឈូកក៏បានបងស្រឡាញ់ផ្ទៃមេឃក៏បានបងស្រឡាញ់ជាមួយនឹងពណ៌ទឹកប៊ិចខាងក្រោយខ្ញុំក៏បានបងស្រឡាញ់ជាមួយនឹងពណ៌ដោះកស្រឡាញ់ជាមួយនឹងពណ៌បៃតងចាបងស្រឡាញ់ជាមួយនឹងពណ៌ទឹកក្រូចឬក៏ជាប្រភេទពណ៌ប្រផេះបងគឺយើងមានច្រើនពណ៌សម្រាប់បងធ្វើការជ្រើសរើសហើយសម្រាប់កម្រាលពូកយើងមានរហូតដល់50 60ពណ៌បងស្រឡាញ់ពណ៌ណាបងយកពណ៌ហ្នឹងទៅចាបងម៉ាក់បរមីបងយកមួយបងស្រឡាញ់ចិត្តសុំលេខទូរស័ព្ទបងមួយបងចាបងមីងនងភូមិថ្មីអូនតម្លៃម៉ានអូនខែហ្នឹងថ្ងៃនេះបងស្រឡាញ់ចិត្តខ្ញុំលក់តា229 229ដុល្លារបងសម្លាញ់ចិត្តបងទៅជាឈុតគ្រួសារអញ្ចឹងតែម្ដងបងបានជាមួយខែបងបានជាមួយពូកម្រាស់ពីរទឹកបងបានជាមួយខ្នាតកើតខ្នាតអោកម្រាស់រហូតដល់12ឈុតតែម្ដងបងសម្លាញ់ចិត្តណាចាបងស្រីមីបងយកមួយនៅខាងកបោតឡើងតាន់អត់តាន់បងសម្លាញ់ចិត្តណាសម្រាប់បងនៅឈូវ៉ាមួយឈូវ៉ាពីរស្ទឹងមានជ័យបែកចានចំចៅតម្លាក់លេខមកបង free សេវាកម្មដឹក free សេវាកម្មដំឡើងជូនតម្លើងស្អាតហើយរួចរាល់ចាំបងទូទាត់លុយសម្រាប់បងសម្លាញ់ចិត្តនៅតាមបណ្ដាខេត្តបងណា free សេវាដឹកដាក់ដល់បេនឡានអត់ម៉ាអេ free សេវាដឹកដល់បេនឡានបងសម្លាញ់ចិត្តណាហើយបើយកទៅដល់ផ្ទះមិនដូចក្នុងការ live យកទៅដល់ផ្ទះខែមិនមែន brand Jasmine យកទៅដល់ផ្ទះពុកសុខភាពដែលថែមជូនមិនមែនជា brand លោម៉ាកម្រាស់ពីទឹករបស់ក្រុមហ៊ុន Jasmine ទេខ្នែកាយខ្នែអោបកម្រាស់ពុកមិនមែន brand Jasmine ទេអ្នកណាដឹកទៅឲ្យដឹកមកវិញបងសម្លាញ់ចិត្តនេះបងនេះទៅជាឈុតអញ្ចឹងតែម្ដងខ្ញុំសួរបងថាតើក្រុមហ៊ុនណាគេហ៊ានដាក់ដោយក្រុមហ៊ុន Jasmine អត់ចាបន្លែបន្លំអត់ហ៊ានដាក់ពូកឲ្យឃើញទេខ្ញុំឲ្យបងឃើញអញ្ចឹងចាពូកដែលខ្ញុំថែមជូនបងគឺកម្រាស់រហូតទៅដល់2ទឹកខ្ញុំសូមបញ្ជាក់ពូកដែលខ្ញុំថែម free ជូនបងថ្ងៃនេះកម្រាស់រហូតទៅដល់2ទឹកទៅជាមួយនឹងកម្រាស់ Jasmine មួយឈុតធំទៅទាំងភួយទៅជាមួយនឹងខ្នាយកាយ2ទៅជាមួយខ្នាយអោប2ទៅជាមួយនឹងកម្រាស់ពូកឈុតតូចមួយឈុតជូនបងទៀតងាយស្រួលក្នុងការផ្លាស់ប្ដូរពិសេសខ្លាំងណាបងណាគិតគូរដល់នឹងទៀតខ្លាចបងពិបាកទៅរកទិញកម្រាលណាផ្លាស់ប្ដូរអត់ពិបាកថ្ងៃនេះចាណាយម្ដងចំណេញចាណាយម្ដងចំណេញតែម្ដងពូកនេះខ្ញុំធានាឲ្យបងទៀតបងណាក្រុមហ៊ុន Jasmine ថែមមួយដឹងមួយថែមពីរដឹងពីរថែមឲ្យរបស់ប្រើកើតទើបថែមចាសម្រាប់ពូកនេះបើបងកេងទៅរយៈពេល2ឆ្នាំបាក់ផុងស្រុតក្រុមហ៊ុនដូរថ្មីឲ្យបងទៀតចាបងនៅបងអឺបងសៃលៀបឃើញបងណាបងកុសលអូនបងយកមួយនៅស្ទឹងមានជ័យអរគុណច្រើនបងប៊ុនថននៅខាងអឺច្បារអំពៅឃើញបងសម្លាញ់ចិត្តបងរ៉ាឌីចាទិញរួចហើយក្រែក្រុមហ៊ុន Jasmine ល្អពិតពិតអរគុណច្រើនបងសម្លាញ់ចាបងស្រីម៉ៅអូនបងចង់បាន2ក្រែចង់បាន2ក្រែតម្លាក់លេខបងសម្លាញ់ចិត្តចាតម្លៃ promotion ពិសេសមានតែក្នុងការ live ទេត្រឹមតែ229ដុល្លារទទួលបានរហូតទៅដល់18មុខកុំឲ្យឱកាសពិសេសនេះរំលងផុតឲ្យសោះណា។